លោកអ្នកនាងកញ្ញាជាទីមេត្រីនៅពេលនេះមកជួបខ្ញុំនឹងព័ត៌មានកំសាន្តផ្លែកៗប្រចាំថ្ងៃប្រទេសសត្វចម្លែកយក្សទំហំធំជាងដំរី3ដងប្រើឡានស្ទួយ2ទើបលើករួចនៅកម្ពុជាក្រោមបរទេសត្រីយក្សមួយក្បាលយ៉ាងធំប្រហែលជាធំជាងសត្វដំរីទៅទៀតត្រូវបានប្រជាជននៅក្នុងវត្តក្នុងទឹកដីកម្ពុជាក្រោមចោមរੂមើលខណៈពួកគេមិនដែលឃើញសត្វត្រីដ៏ធំយ៉ាងនេះដូច្នេះពីមុនមកទេយ៉ាងណាមិញទំហំរបស់ត្រីនេះពិតជាធំណាស់តាមរយៈវីដេអូបានបង្ហាញឲ្យគេឃើញសកម្មភាពត្រីនេះត្រូវបានគេប្រើច្រវាក់ធំធំចងព្យួរទៅលើរថយន្តកុងតឺន័រមួយយ៉ាងធំក្នុងនោះសង្កេតឃើញមានបងប្អូនប្រជាពលរដ្ឋនៅទីនោះនាំគ្នាស្ទើរតែរាប់ម៉ឺននាក់ទៅចោមរោមមើលក៏ដូចជាផ្ដិតយករូបភាពមកផងដែរទន្ទឹមនឹងនេះផងដែរបើតាមការរៀបរាប់របស់ព្រះសង្ឃមួយអង្គក្នុងវីដេអូនេះបានឲ្យដឹងថានេះជាលើកទី2ហើយដែលត្រីដំរីទឹកនេះឡើងមកចំណុះជើងវត្តពូនេះកាលពីលើកទី1គឺនៅក្នុងឆ្នាំ1935លើកទី2នេះទៅទៀតគូបញ្ជាក់ដែលថាវីដេអូមួយនេះបានកើតឡើងអំឡុងឆ្នាំ2007មិនមែនទើបតែថ្មីៗនេះទេតែដោយសារតែវីដេអូនេះបានមានការចាប់អារម្មណ៍ច្រើនពីសំណាក់បងប្អូនដែលលេងបណ្ដាញសង្គមចង់ដឹងពីប្រភពនៃហេតុការណ៍នេះរកកំហុសឆ្គងនឹងពាក្យពេចន៍ដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសដល់ក្រុម Channel របស់យើងខ្ញុំផងសូមកុំភ្លេចជួយចុច Subscribe និងរង្គន់ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា